dân viên và quan hotline mua mua bẻm cứ việc là xá mình trai khá ba tu tiền một tết cứ gọi ai ở đây ca cả này song sai cả này tu chỉ người nam muối kiếm kiếm một căn biểu than bây giờ người chlóng hay dân viên bàn đai những cục tu tiền một hay phạm khai trống và làm bấy chọc tôi ca này បានប្រើប្រាស់មួយមួយ5ហ្នឹងតកតងទៅនឹងការងារវាមានការយឺតយ៉ាវជាពិសេសទៅលើការរៀបការនឹងតែម្ដងមានការយឺតច្រើនប៉ុន្តែក្រោយពេលចាប់ផ្ដើមមានមួយមួយ5ហ្នឹងមកគឺយើងមានការតកតងរបាយការណ៍លឿនហើយនឹងទទួលបានករណីសង្ស័យទោះជំងឺដែលរៀបការចេញពីខាងសហគមន៍ប្រជាជនគាត់យល់ដឹងទៅគាត់អាចខលមកយើងគឺបានទាន់ពេលវេលាបានលឿនមែនតើ មានសារៈសំខាន់ដើម្បីរំលឹកគាត់តកតងនឹងការប្រើប្រាស់ប្រព័ន្ធហតឡាញ១១៥ខាងអូឌីអញ្ចឹងគាត់ថាមានការប្របាក់ជាការគាត់ដឹងតាលាបៀបធ្វើអញ្ចឹងធ្វើអញ្ចឹងឯងប៉ុន្តែបើសិនបើយើងបានរំលឹកគាត់មួយឆ្នាំម្ដងហ្នឹងគឺគាត់អាចកាន់យល់កាន់តែច្បាស់បាទគឺកាន់ច្បាស់នៃមុខងារនីមួយៗនៅក្នុងប្រព័ន្ធហ្នឹង ចំពោះការត្រេនីងវាថ្ងៃនេះគឺមានសារៈសំខាន់ណាស់ទីមួយគឺបានរំលឹកឡើងវិញនៅការធ្វើការវិភាគទិន្នន័យការរាយការណ៍ហើយនិងការដែលយើងឆែកមើលទិន្នន័យនិងការយកទិន្នន័យមកធ្វើជារបាយការណ៍ឯងបាទគឺមានសារៈសំខាន់មែនតើបើសិនជាមានឱកាសក្រោយខ្ញុំចង់មកចូលរួមទៀតដោយសារតែខ្ញុំគិតថាអាចមានឱកាសក្រោយនឹងមានបច្ចេកវិទ្យាអីថ្មីៗសម្រាប់ដែលខ្ញុំមិនធ្លាប់បានយល់ដឹងអស់ណា ហើយ11.5នេះគឺឥឡូវល្បីខ្លាំងណាស់បាទយើងអាចដឹងហើយគឺប្រទេសជិតខាងហ្នឹងក៏គាត់មានគម្រោងចង់បង្កើតដូចអញ្ចឹងដែរបាទហើយក្នុងមួយថ្ងៃហ្នឹង CDC យើងទទួលបានការខលចូលច្រើនមែនតើបាទហើយក៏ការចាប់ជំងឺហ្នឹងឥឡូវនេះក៏ឃើញច្រើនដែរ